ក្រៅពីរោងចក្ររបស់អង្គញាម៉ុងរោងចក្រដែលផ្ដល់ឱកាសការងារដល់ប្រជាជនមួយកន្លែងទៀតនោះគឺរោងចក្រធ្វើស្បែកដែលផលិតចេញពីស្បែកជ្រូកអូអញ្ចឹងកន្លែងនេះគឺជាដំណាក់កាលដំបូងអីគេមិនដែរបងអាចជួយជំនាញតិចបានសោះចកសើបើមិនខៃសើឆុងអឺ我们的东西从外国拿出来开始从这里的是吗从国外通过集装箱进口进来那还帮你去的那干来弄就是白比什么的帮忙白能跟弄真比开不得毛我们所有的原料都是从国外进口过来你都让把土地当等啊跟弄真比开不得毛等啊弄就了弄就什么តើអញ្ចឹងស្បែកជ្រូកទាំងអស់ហ្នឹងយើងនាំចូលហើយតបមកតើយើងយកវាបំលែងទៅអីមួយទៀតអីមួយទៀតតើអាចជួយជំនួយថាសោះគឺបើមិនណាក៏ឡៃហ្នឹងជួឈូឡៃគឺសម្រាប់យ៉ាងទៅយើងធ្វើឈូឡៃឆឹងមីភី可以给别人拿去做鞋子ក៏ថាហ្នឹងគាត់មកចម្រាញ់ចេញជាស្បែកដល់ដំណាក់កាលហ្នឹងហើយដំណាក់កាលចុងក្រោយគឺយកវាទៅផលិតឆ្នៃទៅជារបស់ប៉ាប្រហែលផ្សេងដូចជាស្បែកជើងស្បែកអីចឹងបងអូចាំមានថាកន្លែងហ្នឹងគឺយើងយកស្បែកជ្រូកឲ្យទៅផលិតជាងជាស្បែកជើងជារបស់ដែលយើងប្រើប្រាស់ទាំងស្អីស្រាប់តែលីថាយកស្បែកគោឬក៏ស្បែកក្រពើធ្វើជាស្បែកប៉ុន្តែមកដល់ពេលនេះឃើញរោងចក្រដែលយកស្បែកជ្រូកធ្វើជាស្បែកស្បែកជ្រូកទាំងកុងតឺន័រត្រូវបាននាំចូលមកពីក្រៅប្រទេសអ្នកទាំងអស់គ្នាឆ្ងល់ដូចខ្ញុំដែរអត់ហេតុអ្វីបានជាគេមិនយកស្បែកជ្រូកនៅក្នុងស្រុកខ្មែរយកមកធ្វើចុះហេតុអីបានជាយើងយកស្បែកជ្រូកពីក្រៅប្រទេសយើងអត់ប្រើស្បែកជ្រូកនៅក្នុងស្រុកខ្មែរយើងអញ្ចឹងទូភីដែរអូនេះសូជាមិនដែរទូភីញៀនជូរឬអ៊ីស៊ីទៅម៉ែដែរសូដែរគាត់ថាដោយសារតែស្បែកជ្រូកនៅខ្មែរយើងគឺប្រជាជនខ្មែរយើងគាត់ហូបសាច់ជ្រូកនិងស្បែកអញ្ចឹងគាត់កាប់លក់ទាំងសាច់ទាំងស្បែកហ្នឹងបាទអញ្ចឹងមិនស្បែកជ្រូកនៅក្នុងស្រុកខ្មែរអត់មានទេអញ្ចឹងត្រូវយកពីក្រៅប្រទេសមកអញ្ចឹង那这个皮还有一点点水分，炖炖老啊，干里面就是。对，那是白是老油嘛嘛。你等下再备用哈什么东西啊？炖什么老？哦。要不要不就在弄通可乐来炖下？我能要不要嘛什么来干的？在什么老不看点？还点点不离来什么？炖老，它烧很烂。